Cambodia. ឧត្តមស្នងការរងផ្នែកសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិលោកស្រី Flaria Panseri បានវាតម្លៃថាសេរីភាពបញ្ចេញមតិនៅប្រទេសកម្ពុជាមានការធ្លាក់ចុះធ្ងន់ធ្ងរនៅឆ្នាំ2014នេះនឹងបានអំពាវនាវឲ្យរដ្ឋាភិបាលកម្ពុជាដកបំរាមធ្វើបាតកម្មចេញជាបន្ទាន់លោកស្រីបានសង្កត់ធ្ងន់យ៉ាងដូចនេះក្នុងសន្និសីទកាសែតមួយនៅថ្ងៃសុក្រនេះបន្ទាប់ពីបានបញ្ចប់ដំណើរទស្សនកិច្ចរយៈពេល5ថ្ងៃរបស់ខ្លួននៅប្រទេសកម្ពុជា I regret having to assess that there has been a deterioration in 2014លោកស្រី Flavia Panseri មានប្រសាសន៍ថាខ្ញុំមានការសោកស្ដាយដែលបានវាតម្លៃថាវាមានភាពកាន់តែធ្ងន់ធ្ងរទៅនៅឆ្នាំ2014នៅក្នុងកម្រិតមួយដែលសេរីភាពនៃការបញ្ចេញមតិនិងការជួបជុំនៅក្នុងប្រទេសកម្ពុជាមិនត្រូវបានធានាបំរាមមិនអោយធ្វើបាតកម្មដែលបានចូលជាធរមានចាប់តាំងពីថ្ងៃទី4ខែមករាមកគឺជាបញ្ហាដែលខ្ញុំបានលើកឡើងជាមួយអាជ្ញាធរក្នុងឱកាសជាច្រើននៅសប្ដាហ៍នេះខ្ញុំសូមជំរុញឲ្យរដ្ឋាភិបាលចាត់វិធានការចាំបាច់ដើម្បីដកបំរាមនេះចេញដោយគ្មានការយឺតយ៉ាវទៀតឡើយនិងដើម្បីធានាថាប្រជាពលរដ្ឋទាំងអស់អាចអនុវត្តសិទ្ធិសេរីភាពបញ្ចេញមតិនិងការជួបជុំរបស់ពួកគេបានលោកស្រី Flaria Panseri បានគូបញ្ជាក់ថានាពេលកន្លងមករដ្ឋាភិបាលបានប្រើកម្លាំងហួសហេតុដើម្បីបង្ក្រាបបាតកម្មនិងបានចេញបំរាមហាមឃាត់ការប្រមូលផ្ដុំនិងការបិទទីលានប្រជាធិបតេយ្យជាដើមមកទល់ពេលនេះរបាយការណ៍ស៊ើបអង្កេតស្តីពីការសម្លាប់មនុស្សពុំទាន់ត្រូវបានផ្សព្វផ្សាយនិងគ្មាននរណាម្នាក់ត្រូវបានឲ្យទទួលខុសត្រូវនៅឡើយទេលោកស្រី Flavia Panseri ក៏បានរិះគន់ចំពោះចំណាត់ការរបស់សមាជិកទៅលើវងបាតកោនិងអ្នកឈោមមើលការពីថ្ងៃម្សិលមិញផងដែរ I was deeply saddened to learn yesterday of the BN លោកស្រី Flavia Panseri មានប្រសាសន៍ថាខ្ញុំមានការក្រៀមក្រំយ៉ាងក្រៃលែងដោយដឹងថាកាលពីម្សិលមិញមានការវាយដំទៅលើបរិសុទ្ធម្នាក់នៅទីលានប្រជាធិបតេយ្យពីសំណាក់ក្រុមសន្តិសុខខណ្ឌខ្ញុំក៏មានការព្រួយបារម្ភផងដែរដោយដឹងថាមានអ្នកសារព័ត៌មានមួយចំនួនត្រូវបានវាយដំពីសំណាក់ក្រុមសន្តិសុខនៅពេលដែលពួកគេកំពុងព្យាយាមថតរូបការប្រើកម្លាំងហួសហេតុនាំឲ្យមានការព្រួយបារម្ភជាខ្លាំងពីទួលនីតិរបស់ក្រុមកងសន្តិសុខខណ្ឌក្នុងការដោះស្រាយរឿងបាតកម្មនិងសម្ដាប់ធ្នាប់សាធារណៈក្នុងដំណើរទស្សនកិច្ចនេះលោកស្រី Flaria Panseri បានជួបជាមួយលោកហៅណាំហុងឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងការបរទេសលោកអាមយន្តៀងប្រធានគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជានិងជួបជាមួយអាជ្ញាធរសង្គមស៊ីវិលជនជាប់ចោទនៅពន្ធនាគារនិងប្រជាពលរដ្ឋរងគ្រោះដោយការបណ្តេញចេញដោយបង្ខំជាដើមលោកចាន់សុវេតអនុប្រធានផ្នែកស៊ើបអង្កេតនៃអង្គការការពារសិទ្ធិមនុស្សអាតហុកថ្លែងក្រោយសន្និសីទកាសែតនេះថាការលើកឡើងរបស់មន្ត្រីជាន់ខ្ពស់សិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិរូបនេះឆ្លុះបញ្ចាំងពីទស្សនវិជ្ជាជាក់ស្ដែងនៅកម្ពុជាត្រូវតែលើករឿងបញ្ហានេះគឺជារឿងសំខាន់សម្រាប់ប្រទេសកម្ពុជាដើម្បីកំណែទម្រង់ប្រព័ន្ធតុលាការយុតិធម៌ផងនិងបញ្ហាសិទ្ធិមនុស្សដែលទីយើងតែងតែបង្ហាញជាបន្តបន្ទាប់លោកហៃស៊ីផានរដ្ឋលេខាធិការនឹងជាអ្នកណែនាំពាក្យនៃទីស្តីការគណៈរដ្ឋមន្ត្រីបានការពារចំណាត់ការរបស់រដ្ឋាភិបាលនេះពេលកន្លងមកថាជាការដើម្បីរក្សាសន្តិសុខនិងសណ្ដាប់ធ្នាប់សាធារណៈប៉ុណ្ណោះយើងមិនមានបំណងក្នុងការបិទទីលានជាតិស្ដីអចិន្ត្រៃយ៍ទេគឺយើងបើកមកវិញនៅពេលស្ថានភាពស្រួលបួលអ្វីជាការបញ្ចេញមតិយើងនៅតែគោរពយន្តការនៃការបញ្ចេញមតិហើយនៅស្មារតីនៃគំនិតនៃការបញ្ចេញមតិគេអាចធ្វើឯកភាពបន្លែងបានទីសាការរបស់គណៈបកផកគីដូចជាបន្លែងដតេជាតិសូមបញ្ជាក់ថាដំណើរទស្សនកិច្ចរបស់លោកស្រីឧត្តមស្នងការរងផ្នែកសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិ Flaria Panseri ធ្វើឡើងស្របពេលដែលវិបត្តិនយោបាយកម្ពុជាបានអូសបន្លាយចំនួនជាង9ខែមកហើយហើយស្របពេលដែលមានអំពើហិង្សាជាច្រើនកើតឡើងក្រោយពីការបោះឆ្នោតពីរាជធានីភ្នំពេញខ្ញុំខួនធីរ៉ា VOA